អរគុណម៉ាក់ដែលបានខំតស៊ូដើម្បីកូនម៉ាក់គឺជាដារីដ៏អស្ចារ្យជាងគេចំពោះកូនជានិចកូនស្រឡាញ់ម៉ាក់អ្នកម៉ាក់ល្អជាងគេពេលខ្លះខ្ញុំគិតថាប្តីកូនយកមួយណាទី1យើងចង់ទៅតាមប្តីទី2យើងនៅមើលកូនតែពេលអារម្មណ៍ដែលយើងពិបាកចិត្តខ្លាំងបំផុតណាគឺយើងគិតថាយើងទៅតាមប្តីហើយតែសំណួរដែលអាចឲ្យខ្ញុំនៅបន្តបានតាំងពេលខ្ញុំទៅខ្ញុំជួបគាត់អត់ហើយខ្ញុំសុខគិតចោលកូនអញ្ចឹងសួរថាមិនប្រកាសថាខ្ញុំទៅជួបគាត់ហើយយើងបោះបង់កូនកូនទាំងនៅទូចទួយអញ្ចឹងណាតែចឹងទៅក៏យើងខំប្រឹងរឹងមាំខំប្រឹងមើលកូនហើយកូនលើកទឹកចិត្តយើងសប្បាយចិត្តនៅពេលដែលបងរឹងមាំត្រឡប់មកវិញមានស្នាមញញឹមតែគ្រប់គ្នាក៏បានដឹងថាបងធ្លាប់ជួបរឿងដ៏ខ្មៅងងឹតបំផុតនៃជីវិតដែរមនុស្សស្រីគឺពិបាកនៅក្នុងការឆ្លងកាត់ដំណាក់កាលមួយនេះបងអាចមានវិធីសាស្ត្រអីដើម្បីបងឆ្លងកាត់នៅដំណាក់កាលដ៏ខ្មៅងងឹតនោះបានបងបើនិយាយទៅបាក់ឆ្លងបាក់បងអាបាទខ្ញុំជាខ្ញុំជឿជាក់ថាគុំដូចថាអ្នកដែលឆ្លងបានគឺវាពិបាកបាទអ្វីដែលអាចឲ្យខ្ញុំឆ្លងបានដល់ថ្ងៃហ្នឹងគឺខ្ញុំមាននិយាយថាកូនបើសិនអត់មានកូនលើកទឹកចិត្តខ្ញុំទេគឺខ្ញុំចង់និយាយថាយើងអត់អាច control ខ្លួនឯងបានណាវាលឿនពេកណាម៉ាក់អាចជិះខ្សែប្រយ័ត្នគេប្លុកគេប្លុកហីក៏អីហោចូលទួមបាក់ម៉ាក់ម៉ាក់អាចជិះខ្សែយ៉ាត់គេប្លុកបាទតាមបទពិសោធន៍របស់ខ្ញុំតម្រាំយើងឆ្លងកាត់បានយើងគិតវែងឆ្ងាយបាទពេលដែលយើងគិតចង់ធ្វើអីមួយនិយាយមកថាគិតខ្លីចុះបាទអញ្ចឹងយើងត្រូវព្យាយាមគិតពីកូនឲ្យបានច្រើនថាពេលខ្លះខ្ញុំគិតថាប្តីកូនយកមួយណាទី1យើងចង់ទៅតាមប្តីទី2យើងនៅមើលកូនតែពេលអារម្មណ៍ដែលយើងពិបាកចិត្តខ្លាំងបំផុតណាគឺយើងគិតថាយើងទៅតាមប្តីហើយតែសំណួរដែលអាចឲ្យខ្ញុំនៅបន្តបានតាំងពេលខ្ញុំទៅខ្ញុំជួបគាត់អត់ហើយខ្ញុំសុខគិតចោលកូនអញ្ចឹងសួរថាមិនប្រកាសថាខ្ញុំទៅជួបគាត់ហើយយើងបោះបង់កូនកូនទាំងនៅទូចទួយអញ្ចឹងណាតែអញ្ចឹងទៅក៏យើងខំប្រឹងរឹងមាំខំប្រឹងមើលកូនហើយកូនលើកទឹកចិត្តយើងហើយកូនអំណោយផលទៀតបើសិនជាកូនយើងអត់អំណោយផលតុបខ្ញុំអត់ជាប់ទេបាក់យើងនឹងបាក់ខ្ញុំជឿថាតុបខ្ញុំអត់ជាប់ហ្មងតែដល់ពេលអំណោយផលមីងសុងគាត់ទៅជាក្មេងម្នាក់ដែលគឺគ្រប់គ្រងមកប្រទេសដែលគេសរសើរទៅណាគេស្រឡាញ់នេះជាការលើកទឹកចិត្តធំមែនទែនសម្រាប់ខ្ញុំដែលយើងគិតថាអូកូនយើងមិនគួរគេស្រឡាញ់គ្រប់គ្នាកូនយើងចេះណាស់ដល់អញ្ចឹងទៅវាធ្វើឲ្យកម្លាំងចិត្តយើងឡើងមកហ្មងដល់កូនខ្ញុំធំធំគឺគាត់ជួយការងារដូចសំបីតរងឯងងូតទឹកក៏កូនជូនទៅបន្ទប់ទឹកចង់និយាយថាគាត់ take care យើងគាត់ព្រួយបារម្ភពីយើងបាត់យើងទៅណាកន្លះម៉ោងអត់ឃើញយើងនៅក្រុមផ្ទះឬអីចឹងគឺរកយើងទាំងបងទាំងប្អូនគឺអត់ឲ្យយើងបាត់ឆ្ងាយពីគាត់ចឹងណាអញ្ចឹងក្នុងដំណាក់
ពេលហ្នឹងគឺយើងត្រូវការមានមនុស្សជាច្រើននៅចាំលើកទឹកចិត្តយើងឲ្យមើលថែយើងពេលកាលណាយើងឆ្លងផុតទៅវាលែងអីហើយបើដូចរងថ្ងៃយើងចាប់ទុកថាវាអាចឆ្លងផុតហើយបាទព្រោះតែថាឆ្លងអត់ផុតអាពេលថ្មីថ្មីធ្វើមួយខែចុះក្រោមប្របាក់ពិតជាប្របាក់ខ្លាំងខ្លាំងណាស់អ្វីក៏អាចទុកបានហើយអ្វីក៏អាចយកមកនិយាយចូលទៀតយើងបានដែរទោះជាដាក់លើកទឹកចិត្តកម្រិតណាក៏អត់បានដែរពិតជាកោតសរសើរបងដែលអាចឆ្លងកាត់ដំណាក់កាលនេះបានហើយក៏អរគុណដល់កូនកូនបងដែរព្រោះក្នុងនាមជាអ្នកដែលស្រឡាញ់និងគាំទ្របងពេលដែលឃើញគ្រួសារបងមានបញ្ហាគឺគ្រប់គ្នាពិតជាសោកស្ដាយហើយក៏នៅពេលដែលឃើញកូនកូនបងរឹងមាំចូលមកជួយម៉ាក់គឺគ្រប់គ្នាមានមោទនភាពចំពោះកូនកូនបងមែនទែនគាត់គឺជាបកគោមួយដែលរឹងមាំដែលធ្វើឲ្យគ្រួសារនេះត្រឡប់មកល្អប្រសើរឡើងវិញបាទអញ្ចឹងកូនបាទកន្លងមកខ្ញុំមិនដែរទទួលសម្ភារដែលសារតកាណាសម្ភារគាត់សួរទៅខ្ញុំយំហ្នឹងអញ្ចឹងខ្ញុំមិនដែរទទួលសម្ភារទេតែដល់ពេលឥឡូវយើងមានអារម្មណ៍ថាយើងរឹងមាំអញ្ចឹងណាខ្ញុំគិតថាប្រហែលជាសំណួរបើសួរតិចតួចប្រហែលមិនប៉ះតែសួរទៅនៅប៉ះតែយំដែរយើងក៏អត់ចង់សួរអារម្មណ៍ដែលធ្វើឲ្យបងអត់សប្បាយចិត្តតែសុំទោសសំណួរមួយនេះធ្វើឲ្យបងពិបាកចិត្តបាទតែតាមពិតទៅអត់បាក់ចិត្តទេគ្រាន់ថាធម្មតាតែពេលយើងគិតថាយើងរឹងមាំហើយអញ្ចឹងណាតែដល់ពេលយើងនិយាយទៅចេះតែនឹកឃើញអញ្ចឹងណាដូចខ្ញុំរងថ្ងៃសំបីតែរងថ្ងៃនិយាយទៅប៉ិតមែនម្ដាយកូនមែនដែររំលឹកណាយើងមានអារម្មណ៍ថាយើងអត់ចង់រំលឹករឿងឈឺចាប់ហើយតែយើងរំលឹកយើងមានអារម្មណ៍ថានេះហ្មងសំបីតែខ្ញុំរងថ្ងៃខ្ញុំសួរខ្លួនឯងថាថ្ងៃណាខ្ញុំហ៊ានមើលរូបថតអញ្ចឹងណាថ្ងៃណាខ្ញុំមានហ៊ានមើលអនុស្សាវរីយ៍ពីព្រោះអីពេលដែលខ្ញុំឃើញខ្ញុំមានអារម្មណ៍បាក់បាក់ក្នុងខ្លួនព្រោះថ្ងៃខ្ញុំមិនដែរហ៊ានមើលឲ្យតែខ្ញុំអស់ឃើញឲ្យតែខ្ញុំអស់ឃើញគឺខ្ញុំអស់ឡើងលឿនហ្មងហើយពេលខ្ញុំឃើញខ្ញុំបេះដូងខ្ញុំគូភ័យហ្មងអញ្ចឹងខ្ញុំមានអារម្មណ៍ថាអាចំណុចត្រង់នឹងមួយគឺរឿងបាក់យើងដឹងថាថ្ងៃណាយើងអាចមើលបានណាចឹងហងៃនេះគឺបងអត់ហ៊ានមើលរូបអនុស្សាវរីយ៍ចាស់ចាស់តតែសោះហងៃរាល់ថ្ងៃសិលខ្ញុំសុខកតវត្តតែខ្ញុំអត់ហ៊ានអុចធូបឯងអត់ហ៊ានអុចធូបជើងធូបដែលសាមានរូបថតអញ្ចឹងខ្ញុំទទួលយកអត់បានឲ្យតែខ្ញុំទៅអុចធូបដល់ដងគឺខ្ញុំមានអារម្មណ៍ថាយើងទទួលយកអត់បានណាវាធ្វើឲ្យខ្ញុំស្លុតទៅអញ្ចឹងខ្ញុំឲ្យកូនខ្ញុំទៅអុចធូបខ្ញុំទៅវត្តឲ្យកូនប្រុសខ្ញុំក៏ទៅអុចអញ្ចឹងណាអមេខ្ញុំយំបាទកូនកូនគឺជាកម្លាំងចិត្តសម្រាប់បងហើយថ្ងៃហ្នឹងកូនកូនក៏មានអីពិសេសមានបងដែរចា៎គឺជាការដែលស៊ីផាតមករៀបចំសម្រាប់កូនកូនទាំង3ដើម្បីជូនដល់អ្នកម៉ាក់បងប្អូនទាំង3អរគុណបងថ្លៃអូខេโอเคឈីងនឹងមីងមានអីនិយាយទៅកាន់ម៉ាក់របស់កូនតោះបាយទៅក្នុងបន្តិចគ្រប់យ៉ាងគឺត្រូវការកូនកូនជាកម្លាំងចិត្តសម្រាប់បងប្អូនទាំង3ម៉ាក់ជាមនុស្សបែបម៉េចសម្រាប់បងប្អូនកូនទាំង3នាក់ចង់ឃើញម៉ាក់រឹងមាំចង់ឲ្យម៉ាក់ធ្វើជាសរទ្រូងរបស់គ្រួសារហើយឲ្យម៉ាក់គ្រប់ឈរឡើងឈីងមានពេលអីជូនបងណាឥឡូវចង់ឲ្យម៉ាក់ខំប្រឹងដើម្បីគ្រួសារមួយនឹងកុំឲ្យគ្រួសារមួយនឹងដួលនិយាយតាមម៉ាក់ហើយឲ្យម៉ាក់សោកផងអូមកហើយឲ្យម៉ាក់ដឹងមកសូសូចង់ផែម៉ាក់ដែរតោះមានរឿងអីកើតឡើងក៏មានកូននៅចិនម៉ាក់ដែរអឺ
តែម៉ាក់ថាម៉ាក់គឺជាអូននារីដែលរឹងមាំជាងគេដែលខ្ញុំបានស្គាល់ម៉ាក់រឹងមាំហ្នឹងគឺដោយសារកូនអស់ហើយដើម្បីឲ្យកូនមានអនាគតល្អបើមានម៉ាក់កូនកូនប្រកាសជាបាយល់អត់ចឹងម៉ាក់នឹងរឹងមាំកូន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 ទាំង3គឺបានប្រាប់ថាបងគឺជាម៉ាក់ដ៏អស្ចារ្យហើយកូនកូនទាំង3ក៏បានហៀបកដោសម្រាប់បងដែរនេះជាដោពីកូនកូនទាំង3ខេបងជូនទៅម៉ាក់មីហើយម៉ាក់បើក10000នេះកដោអីពីកូនកូនជូនដល់បងសំសៃពុជីដងអូបាទមេដាយដែលបានសរសេរថា Best Mommy Award in Cambodia អូគេឲ្យម៉ាក់ខ្លួនឯងតាគេឲ្យម៉ាក់បងប្អូនបាទអូបងអានមើលបានសរសើរជូនចំពោះអ្នកម្ដាយយុតិស្រឡាញ់វាចាន់ដលីនអរគុណម៉ាក់ដែលបានខំតស៊ូដើម្បីកូនម៉ាក់គឺជាដារីដ៏អស្ចារ្យជាងគេចំពោះកូនម៉ាក់ថាមានរឿងអ្វីក៏ដោយម៉ាក់ត្រូវដឹងថាមានកូនកូននៅក្បែរម៉ាក់ជានិច្ចកូនស្រឡាញ់ម៉ាក់អ្នកម៉ាក់ល្អជាងគេអរគុណកូនបាទកូនកូនខ្ញុំគាត់ចេះហ่ะតាំងពីតូចគឺគាត់មានអីឲ្យខ្ញុំរាល់ឆ្នាំបាទតែយើងអីលើកទឹកចិត្តមកហូបបាទបាទបាទនេះគឺជាការការរៀបចំគ្រប់យ៉ាងគឺបងប្អូនទាំងអស់គឺគាត់មាន idea របស់ពួកគាត់បាទមិញហេតុអីគេនឹងរើសយកមេដាយនិង certificate នេះសម្រាប់ម៉ាក់មេដាយមួយនេះគឺវាតំណាងឲ្យភាពរឹងមាំរបស់ម៉ាក់ដែលភិកច្រើនមនុស្សស្រីគ្រប់រូបអត់អាចឆ្លងផុតដំណាក់កាលមួយនឹងបានទេអញ្ចឹងចង់ឲ្យមេដាយមួយនេះទៅម៉ាក់សរសើរម៉ាក់ថាគាត់ជានារីរឹងមាំដែលគាត់អាចឆ្លងផុតបានអរគុណយើងក៏បានមើលឃើញចឹងដូចគ្នាបាទយើងបានមកពាក់មេដាយសម្រាប់មនុស្សជោគជ័យប៉ុន្តែបងគឺបងបានជោគជ័យនៅលើការរឹងមាំផ្លូវចិត្តដើម្បីគ្រួសាររបស់បងបាទពិតជាពិបាកនឹងជួបមនុស្សឯណាដែលអាចឆ្លងផុតដំណាក់កាលដ៏លំបាកនេះបានពូពេលនេះបងមិនត្រឹមតែថែបានអ្នកគ្រូសាទេបងថែទាំង business ឡាកម៉ូដែលមានបុគ្គលិកនិងអ្នកអនឡាញរបស់បងរាប់ពាន់អ្នកទៀតដែលនៅក្រោមដំបូលរបស់ឡាកម៉ូបងមានអីនិយាយទៅកាន់កូនកូនរបស់បងនិយាយទៅដូចការរួមចំណែកដល់ធំធេងហើយនឹងរឹងមាំគឺមានតែកូនកូនទេបាទហើយខ្ញុំសូមផ្ដាំដល់កូនកូនទាំងអស់គ្នាមានអីជាងគ្រូសាយើងជួយគ្នាលើកទឹកចិត្តគ្នានឹងធ្វើຫມិច្ពេលដែលយើងជួបការលំបាកយើងត្រូវចេះជួយហើយធ្វើម៉េចឲ្យមនុស្សនឹងឆាប់រឹងមាំផ្លូវចិត្តសំខាន់បាទបើមិនជាអត់មានអ្នកលើកទឹកចិត្តគឺមនុស្សម្នាក់នឹងអាចធ្វើអ្វីដែលខ្វះការពិចារណាច្រើនចា៎បាទចឹងពួកគាត់ពិតជាសំខាន់មនុស្សជំនាញខ្លួនចា៎អរគុណបងមិនត្រឹមតែមានក្រុមគ្រួសារបងតែមានមនុស្សច្រើនទូទាំងប្រទេសដែលស្រឡាញ់គ្រួសារបងចង់ជួយពោឲ្យបងរឹងមាំឆ្លងកាត់រឿងដ៏ខ្វះងងឹតមួយនេះគ្រប់យ៉ាងវានឹងល្អប្រសើរនៅពេលដែលបងជាបង្គោលគ្រួសារខែគ្រួសារនេះបានល្អជួយពោឲ្យគ្រួសារបងមានសេចក្តីសុខអរគុណបងអរគុណច្រើនអរគុណបងប្អូនទាំងអស់គ្នា